យើងកំណត់ឲ្យគេថា C នេះជា hypotenuse ប៉ុន្តែបើតម្លៃរបស់វាគិតទៅថាប្រវែងពី B មក C អាហ្នឹងការ៉េស្មើនឹង A C ការ៉េបូកនឹង A B ការ៉េឬយើងសរសេរម្យ៉ាងទៀតបានថា C ការ៉េស្មើនឹង A ការ៉េបូកជាមួយនឹង B ការ៉េណាយើងសេបានហ្នឹងអញ្ចឹងជារួមទៅទ្រឹស្ដីបត់ពីតាកើចង់បញ្ជាក់ថាការ៉េអ៊ីប៉ូតេនូស្មើនឹងណាស្មើនឹងផលបូកការ៉េជ្រុងជាប់មុំកែងទាំងអស់គ្នាយល់ស្របតាមនឹងនៅបើយល់ស្របសូមលើកដៃបាទ ជាឱកាសល្អនេះមួយចម្លងចូលសៀវភៅយើង អញ្ចឹងបងអូនទាំងអស់គ្នាចម្លងខ្លឹមសារមេរៀនយើងហើយនៅ បាទហើយទាំងអស់គ្នានៅបាទហើយទាំងអស់គ្នាប្រកាសមែនសូមលើកដៃបាទអរគុណអញ្ចឹងលោកគ្រូលុបចោលហើយណានេះចំណុចដែលយើងបានចុងក្រោយ ហើយនឹងចំណុចដើមទីយើងបំផុតដែលយើងចង់រកចម្លើយឲ្យបាននោះមកដល់ហើយណាមកដល់ហើយអញ្ចឹងបងអូនទាំងអស់គ្នាធៀបមើលរូបត្រីកោណដំបូងដែលជាបញ្ហាបំផុតដែលធ្វើបាបយើងនោះណោះឲ្យយើងរកប្រវែងហ្នឹងណាប្រវែង B មក C ហ្នឹងណែឥឡូវយើងរុករកដល់ចំណុចត្រីកោណកែងដូចគ្នានៅពីរហ្នឹងអញ្ចឹងសូមឲ្យក្មួយ ទាំងអស់គ្នាហ្នឹងគិតជាដៃគូណាមកតុកមកតុកហ្នឹងរួមគំនិតគ្នាគិតដើម្បីរកចម្លើយ BC នេះឲ្យឃើញណាដើម្បីរកចម្លើយ BC នេះឲ្យឃើញដល់ម៉ោងល្មមហើយដល់ទាំងអស់គ្នាសូមលើកដៃជួរនេះហើយអស់ហើយជួរនេះហើយអស់ហើយ បាទអរគុណដាក់ដៃចុះ លីហេងសូមក្មួយឡើងមកផ្ដល់ចម្លើយឲ្យលោកគ្រូ សូមបងអូនទាំងអស់គ្នាជួយសង្កេតលើចម្លើយរបស់បងអូនលីហេងបើគិតថាចម្លើយនេះត្រឹមត្រូវសូមបងអូនលើកដៃ បាទឥឡូវអឺមួយចំនួនហ្នឹងគិតថាត្រឹមត្រូវតាមលីហេងហើយឥឡូវ មួយលីសូមឲ្យបងអូនឡើងមកបំពេញដើម្បីឲ្យបានត្រឹមត្រូវ បាទចម្លើយនេះពិតជាអត់ខុសទេណាពិតជាអត់ខុសទេត្រឹមត្រូវហើយ អញ្ចឹងប្អូនចម្លងចម្លើយនេះទុក ប្អូនហើយទាំងអស់គ្នានៅ បាទប្រកាសទៅហើយហ៎ឥឡូវសូមលើកដៃទាំងអស់គ្នាបើហើយមែនទេ បាទអរគុណច្រើន អញ្ចឹងបងប្អូនលើកសភៅលំហាត់យើងមកយកកិច្ចការងារទៅផ្ទះណានេះជាលំហាត់កិច្ចការផ្ទះរបស់ប្អូនលំហាត់នេះចង់បញ្ជាក់ថាតាមរយៈរូបភាពណារូបភាពនេះជារូបភាពឯងអញ្ចឹងសំណួរកតាមរូបហ្នឹងឲ្យប្អូនកណនារង្វាស់ BD យើងក្រឡេកមើល BD តើ BD ជាអ្វីអញ្ចឹងគិតថា BD ហ្នឹងវាជាអ៊ីប៉ូតេនូសរបស់ត្រីកោណកែង D B C ដល់តែរង្វាស់ AD អញ្ចឹង AD នេះយើងមើលនៅក្នុងរូបឯ AD អញ្ចឹង AD ហ្នឹងវាជាអ៊ីប៉ូតេនូសរបស់ត្រីកោណកែង ABD ដែរ អញ្ចឹងក្មួយចម្លងលំហាត់នេះ យកទៅផ្ទះយើងជួបគ្នានៅថ្ងៃក្រោយម៉ោងក្រោយទៀតបាទអញ្ចឹងដើម្បីដឹងប្រកាសថាកែងមិនកែងហ្នឹងបងអូនមានឧបករណ៍ហ្នឹងវាស់ខ្លួនឯងណាដើម្បីដឹងថាកែងមិនកែងហ្នឹងមិនមែនគូមុំអត់កែងហើយដាក់ពាក់ផ្លាកកែងឲ្យគេដែរអាហ្នឹងមិនគេព្រមអូនចម្លងលំហាត់នេះហើយនៅប្រកាសទៅហើយហ៎សូមលើកដៃទាំងអស់គ្នាបាទអរគុណច្រើនថ្ងៃនេះការសិក្សារបស់ក្មួយត្រូវចប់តែប៉ុណ្ណេះសូមឲ្យក្មួយក្មួយជើញទៅផ្ទះវិញហ្នឹងឲ្យមានសុវត្ថិភាពណាអរគុណអង្គុយចុះ